Hello ថ្ងៃនេះដើរលេងទៀតហើយ You want more? ទៅណាទៅ Boston ទៅ cook out គេបន្តិចកូនត្រែននៅពីក្រោយទៀតកូនត្រែន ត្រែន កូនត្រែនញ៉ាំ cheese ញ៉ាំរហូត ញ៉ាំរហូតញ៉ាំដល់បាត់ថ្ងៃ ទៅទៀតដេកលើដេកក្នុងឡានហ្នឹងហើយហើយថ្ងៃនេះឡានលឿនបន្តិចដូចម្នាក់នេះអីនេះគាត់បញ្ញាប់គាត់ទៅណាទេមកចុះ exit ទេឡានច្រើនថ្ងៃអាទិត្យសោះតែក្តៅល្អឥឡូវទៅ Boston តាតែម្ដងម្ដងនេះគឺជាប់ផ្លូវជាប់រហូតមិនថាថ្ងៃណាទេមិនទៅ7ថ្ងៃគឺជាប់ជាប់នៅនេះចង់20នាទីនេះនៅក្រោយបេះនឹងដែរតែឃើញ Boston តិចតិចចិត្តដល់ហើយចិត្តដល់ហើយយើងបត់ traffic ឥឡូវយើងមកដល់ Boston យើង Boston ទៀតពីបាត់ដូច New York ឯងនៅខាងនោះជាប់ផ្លូវខាងនេះអីបាញ់ជាប់ truck មួយខូចយើងជិះកាត់តាមផ្លូវនេះរហូតណាយើងជិះកាត់ Boston នេះរហូត Chinatown នៅខាងឆ្វេងដៃដើរអីកុំនិយាយយើងមករហូតតែដើរជុំវិញ Boston នេះណា ជុំ Boston អត់ទេ we didn't explore the whole Boston yet. អត់ទាន់ស្គាល់ Boston ច្បាស់ទេ Chinatown នៅខាងណាអូផ្លូវក្រោមដីអានេះក្រោមដីអូនអត់ទាន់ជិះខុសសមុទ្រទេសមុទ្រទៅ airport នេះ Yeah អានេះយើងចេះកាត់ជិះកាត់ Boston អញ្ចឹងក្រោមដី ផុតហើយនេះកន្លែង start basketball TD Garden ស្ពានគេហៅស្ពានអីគេស្ពាននេះអត់ដឹងឈ្មោះទេតែដឹងថាស្ពាន Boston right កាត់ស្គាល់ស្ពាន Boston Tobin Bridge, is it what it is? ទៅណាទៅ cook out សិនណាហើយបានទៅមកបោះមក Encore. Or is on the right. Yeah, Encore នៅខាងស្ដាំឆ្ងាយតិចមើលឃើញនៅក្នុងកាមេរ៉ាមើលទៅយ៉ាងឆ្ងាយតិចមើលឃើញ ចុះតែបង Yeah តែយើងទៅ cook out មុននេះតាមផ្លូវទៅផ្ទះ cook out នៅណាអូនមិននៅ Stoneham Stoneham អត់ដែរមកតាមពីសោះនេះផ្លូវគេ looks like ដូចមើលទៅដូចទីក្រុងទូចមួយដែរតាខាងនេះកន្លែងចុះសព ចាប់ដល់ហើយចា4នាទីទៀតឥឡូវយើង This is the way we drive. ចេញពីផ្ទះយើងទៅ Boston ទៅ Encore ហើយយើងទៅទិញ bubble tea ញ៉ាំ Good job យកពីដណ្ដើលេ ហើយល្ងាចទេបើយើងមកវិញម៉ោង6អីឥឡូវទៅម៉ោងនេះណាឥឡូវទៅម៉ោងហ្នឹងម៉ោង មក3ណា 3កន្លះចឹងយើងមានពេល3ម៉ោងជាងអាជិត3ម៉ោងដល់ Good job. អី Boston ប្រហែល20នាទីពីនេះទៅ And stop. Okay, see you there. Run fast. ឥឡូវយើងមកដល់ហើយប៉ុន្តែ ស្ពានថោះឡើង ស្ពានគេបើកក៏ដើម្បីឲ្យទូកឬក៏កប៉ាល់ បាល់ធំខ្លាំងហើយបង អត់ទេកប៉ាល់ទៀបដែរតែស្ពានវាទៀបពេលចឹងត្រូវបើកឲ្យទៅ ដែរមកតាន់ Is it every ស្ពានមានអាហ្នឹង No អត់ទេដោយស្ពាននេះវាទៀបស្មើចិត្តស្មើនឹងទឹកពេលចឹងត្រូវបើកហ្នឹង The elephant is នេះ Encore playing យើងទៅ peekaboo with her. យើងមកដល់ផ្លូវបាត់ចូលហើយឡើងទ្វារគេ ហើយជួបទឹកសិនកន្លែងគេគុណគុណត្រានជួយឲ្យគុណត្រានហើយនេះផ្លូវគេដើរទៅកន្លែងចូលនៅខាងឆ្វេងដៃ restaurant ខាងស្ដាំដៃក៏ restaurant មួយតែគេអត់ទាន់បើកទេថ្ងៃអាទិត្យហើយនៅថ្ងៃឡើយសួនច្បារគេខាងនោះ casino ឡើងជិះទៅជិះកណូតហ៎Okay ចេញទៅក្រៅហើយចឹង។ មករហូតដល់កន្លែងគេតែអូទៅទៅខាងស្ដាំមក stroller ធំបរិយ Oh my god មើលមនុស្សជិះប្រហែលមិនបាច់ទៅទេតាមហ្នឹងជិះបឹសវិញណាយ៉ាឥឡូវអូនឯងចង់ដើរក្នុងនេះសិនឯងហើយចាំ ជិះបឹស Okay. There's a lot. តែតែពី ប្រហែលជា100នាក់តែជិះបានម្ដងតែ20នាក់ជាងហ្នឹង ចាំមើលមើល អឺអឺទឹកនេះទៀតស្រក់អស់ហើយតែគេធ្វើសួនច្បារអញ្ចឹងដើម្បីឲ្យយើងដើរលេងណាដើរល្អហ្នឹងណាដើរកំសាន្តក្តៅតែមិនក្តៅខ្លាំងទេដូចមានខ្យល់តិចតិចៗល្មមនេះមើលមនុស្ស Oh my god. Glasses on. នៅក្នុង3 4ដងទៀតមកអស់ខាងនេះសួនច្បារដើម្បីថតលេងគេធ្វើដើម្បីឲ្យយើងដើរកម្សាន្តអាចជិះកង់បានតាក់ទាញហ្នឹងដល់ពេលយើងដើរហើយចូលទៅលេងល្បែងអស់លុយឥឡូវយើងមិនយើងជិះបឹសហើយបឹសហ្នឹងយកយើងទៅដាក់នៅ Chinatown. Which is good too. Yeah, ជិះបឹសចឹងស្រួលយើងទៅចាំបឹសនៅខាងនោះវិញនេះអង្គរគេ I could do it. ឃើញតែមុនហ្នឹងពេលយើងជាប់ឡាន okay ឥឡូវទៅជិះបឹសហ្នឹងយើងដើរកាត់តាមផ្លូវក្នុងខាងនេះអីគេ steak house, rare steak house ហើយខាងនេះគេលក់ខោអាវ steak house នេះយកដែរចូលណាអត់ដែរបានចូល steak house ទៅខាងឆ្វេងនោះមានផ្លូវចូលមួយទៀតហើយចុះទៅក្រោមកន្លែងចាំបឹសអញ្ចឹងយើងទៅចាំបឹសញ៉ាឥឡូវឡើងឡើងបឹសហើយនេះអេដានអេដានយើងឡើងបឹសហើយអេដាន Say hi. ទៅ Chinatown តែបឹសទៅ Chinatown មកបឹសនេះពេញហ្មងគេដឹកយើងទៅលាក់នៅឯ Chinatown ទៅយើងដើរទៅទៀតទៅបឹសនេះគេ run គេរត់មួយថ្ងៃច្រើនដងណាប្រហែលជា20ទៅ30នាទីទៅវិញទៅមកទៅវិញទៅមកអញ្ចឹងហើយយ៉ាងជិះបឹសនេះគឺគេអត់គិតលុយទេកាស៊ីណូនេះគេអ្នកចេញលុយដឹកទៅវិញទៅមកទៅវិញទៅមករហូតនេះទេសភាពBoston ខាងនោះគេ Going today. គេហៅស្អី Sail Boston នោះនៅមានទូកដែលប្រើកណាត់ដើម្បីកាច់ចកោតណានៅនឹងធំធំហ្នឹងមានធំខ្លះគេទៅបាត់អស់ហើយ តែមានតែនោះស្ទើរមនុស្សមើល Yeah. តែមកឃើញខាងនោះវិញ អឺហឺហើយអ្នកដើរច្រើនណាទេសចរច្រើនព្រោះគេមានកម្មវិធីអញ្ចឹងខាងនេះក៏ច្រើនដែរ លើច្រើនណាស់ ច្រើនមែនតើប្រហែលជាគេបើកឲ្យចូលមើល free ដែរឬក៏យើងទិញសំបុត្រដែរ No. Free ហ៎នេះ Boston ដែរគឺថាយ៉ាប់មកម្ដងម្ដងដោយសារអីដោយសារ traffic ចឹងជាប់ផ្លូវ Still have it today. តែជាប់ផ្លូវបើកឡានខ្លួនឯងcũngពិបាកហើយខាងនេះបត់អត់មានគ្រប់ច្បាប់អីទេទៅហើយហើយឥឡូវយើងចុះពីបឹសមកហើយទៅ South Station ហើយទៅណាទៀតដើរទៅ Chinatown នេះមានកង់4 Cool. That is so cool. LL Beans. Big. Store LL Beans នេះឆ្លងទៅនេះមកឆ្លងផុតហើយឆ្លងផ្លូវពីរចាំ Chinatown ហ្មងទីទៀតដល់ខ្លោងទ្វារមួយ ពិតជិះបឹសស្រួលជាងជិះទូក ទូឯងនេះដើរ ទូកឆ្ងាយតិចដើរដើរ10នាទីមក Chinatown. ពួកយើងចុះនៅ Seaport. អាមួយនេះស្រួលតែអានេះបាំងខាង ពួកមិនមើល មកអញ្ចឹងដល់មានតាតាគាត់លេងបៀអញ្ចឹងទៅណាមានទៅអីលេងបៀស្រុកគេហើយគេតែចាប់អីទៀត គេដឹងណាស់ បាទគឺថាគ្រប់កន្លែងបាទនេះ ធំហ៎ គ្រប់កន្លែងចង់លេងល្បែងហ្នឹងនេះគេខាងនេះជាង Somali team. OK ទៅខាងនោះ OK នេះសិតតែហូបចិននំឯងវិញណាក្រិចក្រិច Chinatown នេះ ទិញនំប៉ាវឬក៏នំប៉័ងអីញ៉ាំ បង អីគេទិញនំប៉័ងអត់ដល់ទិញស្ទាស់ខាងនេះហ៎ឆ្វេងគៀននេះកាច់ជ្រុងនេះ Oh, my sister, she ខាងនោះមានដងឆាមានកន្លែងលក់ជ្រូកខ្វៃទាខ្វៃមកយើងទិញបាននំប៉័ងពីរហ៎ បាននំប៉័ងពីរ ហើយឥឡូវយើងដើរទៅ Common Park បានខំខា អត់តដល់ឆ្លងហើយទៅទៀត អត់យ៉ា នេះកន្លែងយើងញ៉ាំ hot pot រដង មកខាងនេះដល់សិនមានមនុស្សឥឡូវយើងមកដល់ហើយដល់ Common Park ហើយនេះគេនេះនេះគេមានកម្មវិធីអីតាមទៅមើលមើលយើងមកដល់ហើយសិតតែប្រៀបហើយខាងមុខអូខាងនេះកន្លែងកន្លែងគេញ៉ាំបៀញ៉ាំអី តែគេចូលមក ញ៉ាំមុខដើរទៅ park. អូ sorry ម៉ាមីតែមើលថានៅនេះគេហៅអីគេគេហៅ Boston Common គេមាន basketball អត់មានគេមាន tennis court សួនច្បារដើរលេងអង្គុយលេងហើយនៅម្ខាងទៀតគេមានទឹក pond ហ្នឹងទឹកបឹងហ្នឹងមែនទេនៅម្ខាងទៀតវាដើរលេងហ្នឹងទៅមកដល់ខាងនេះមានគេលក់ hot dog លក់ទឹកលក់អីហ្នឹងទៅខាងមាន park មួយទៀតមានសួនច្បារនេះយើងឆ្លងមកអាម្ខាងមួយទៀត park គឺមានទឹកមានជិះទូកមានអីហ្នឹងទៅខាងនោះមានសួនច្បារមួយទៀតធំណាស់ហើយនេះប៉ុន្តែមិនដល់ New York មើលពីខាងនេះទៅឃើញស្អាតរបស់គេមានកូត្រែនេះមួយដល់ស្ងៀមសោះកូត្រែនេះចង់រត់ទៅចូលទឹកចង់ទៅហាត់ទឹកដូចទាអញ្ចឹងនេះគេមានសួនផ្កាគេហើយមានស្ពានមួយលើទឹកប៉ុណ្ណឹងឯងយើងដើរហើយយើងទៅជិះបោះវិញហ្នឹងចា OK ប៉ុណ្ណឹងឯងនៅ Boston ឥឡូវយើងទៅចាំ bus ប៉ុន្តែមុនទៅចាំ bus យើងចូលទិញ Somali tea មួយកែវហ្នឹងប៉ុន្មានមិញ បី 3ជាងតែឆ្ងាញ់ហើយយើងទៅចាំ bus ហើយចឹង bye.